តាំងពីតូចរហូតដល់ធំអត់ដែលសប្រាយអីដូចថ្ងៃហ្នឹងទេបងប្អូនអើយបើក្បាលវីដេអូមកទឹកភ្នែកលហេមលហាមបាត់ហើយថ្ងៃនេះគឺជាថ្ងៃខួបកំណើតរបស់នាងខ្ញុំអញ្ចឹងមានការសប្រាយពីបងប្អូនមិត្តភ័ក្តិរួមទាំងកូនស្រីរបស់នាងខ្ញុំផងដែរចង់ដឹងថ្ងៃនេះមានអីពិសេសខ្លះសូមទៅតាមដានសកម្មភាពគ្រួសារនាងខ្ញុំទាំងអស់គ្នាណាវាជាអារម្មណ៍មួយដែលនាងខ្ញុំអត់ដែលធ្លាប់បានទទួលតតែសោះនេះគឺពិតជាការ surprise មួយដែលនាងខ្ញុំចងចាំទៅដល់ជាតិក្រោយឯណោះបងប្អូនអើយទឹកភ្នែកក៏ហូរស្នាមសើចក៏មាននិយាយរួមពិតជាអរគុណអ្នកទាំងអស់គ្នាមែនទែននៅក្នុងថ្ងៃនេះដែលធ្វើ surprise ឲ្យនាងខ្ញុំ surprise ខ្លាំងsurprise តាំងពីព្រឹករហូតដល់យប់ដល់ពេល surprise ពេកឡើងចាត់បាយចាត់ទឹករំភើបបងប្អូនម្ល៉េះហើយគឺអត់ឃ្លានបាយទាល់តែសោះតែម្ដងណានាងខ្ញុំសប្បាយចិត្តខ្លាំងណាស់ដែលមានវត្តមានអ្នកទាំងអស់គ្នានៅក្នុងថ្ងៃនេះហាព្រលឹមឡើងបើកភ្នែកមកអត់ទាន់បានដុសធ្មេញលុបមុខងូតទឹកអីទេបងប្អូនអើយចាប់ទូរស័ព្ទមុនគេដើម្បីធ្វើការងារស្រាប់តែបើកមកឃើញសារបងអូនស្រីម៉ារីថាសប្រាយតែមុននឹងសប្រាយបងឯងយកអីចុចថតសិននៅមានណាបងប្អូនធ្វើតាមបងអូនស្រីមានអី surprise មែន surprise លង្ហោទឹកភ្នែកទាំងព្រឹកហ្មងក៏សង្ឃឹមថាវត្តមានអ្នកទាំងអស់គ្នានឹងនៅបែបនេះជារៀងរហូតជាមួយនឹងនាងខ្ញុំអរគុណក្តីស្រឡាញ់ដ៏ធំធេងដែលមិនអាចកាត់ថ្លៃបានដោយសារថ្ងៃនេះជាថ្ងៃខួបកំណើតរបស់នាងខ្ញុំអញ្ចឹងហើយនាងខ្ញុំចេញមកក្រៅដើម្បីទៅផ្សារទិញរបស់របរញ៉ាំធ្វើល្ងាចនេះបងប្អូនចាឥឡូវគឺស្ពមីនាងខ្ញុំក៏ឈៀងមកធនាគារតិចសិនបានទៅផ្សារទិញអ្វីអ្វីណាមកធនាគារស្មើថ្ងៃខួបកំណើតប្រពន្ធដាក់លុយឲ្យប្រពន្ធយកលុយប្រពន្ធដាក់កងតាមានតែឲ្យទេថ្ងៃហ្នឹងខួបកំណើតប្រពន្ធហ្នឹងឃើញញ៉ាំតាណាប្រពន្ធតាណាទៅទៅដល់ទៅទៅដល់ឥឡូវនេះនាងខ្ញុំមកផ្សារអាស៊ីមុនដើម្បីទិញសាច់និងបន្លែខ្លះៗយកទៅធ្វើម្ហូបញ៉ាំល្ងាចនេះបន្ទាប់មកទៀតចេញពីផ្សារអាស៊ីបានទៅផ្សារប្រាំងទិញនំទិញសំប៉ាញទិញអីម្ដងឥឡូវនេះគឺមកដល់ផ្សារប្រាំងហើយចាមកដល់ព្រៀមនឹងគឺស្វាមីនាងខ្ញុំក៏រមើនំនេចអីខ្លះៗដើម្បីទុកញ៉ាំជាអាហារពេលព្រឹករបស់គាត់ណាហើយបន្ទាប់មកទៀតនឹងបាននាងខ្ញុំដើរទៅរមើនំសម្រាប់ខូបកំណើតនាងខ្ញុំនៅក្នុងរាត្រីនេះផងដែរចំពោះនំខូបកំណើតនាងខ្ញុំអត់ជួយចិត្តអានំផ្អែមហ្មងឯងជួយចិត្តនំរៀងជូរអែមជូរអែមមានរសជាតិប្លែកឈើអីជាដើមអញ្ចឹងទៅហើយស្វាមីនាងខ្ញុំក៏គាត់ដឹងចិត្តនេះគាត់លើកនំនេះគាត់ថាយកនឹងមែនហើយនាងខ្ញុំថានឹងអីឥឡូវមកដល់កន្លែងគេលក់ស្រាក្រហមហើយនឹងសំប៉ាញជាដើមអញ្ចឹងទៅដើម្បីញ៉ាំអបអរនេះពេលរាត្រីនេះបន្តិចបន្តួចទេបងប្អូននឹងខ្ញុំមួយស្វាមីអត់ដែរញ៉ាំអីច្រើនទេដោយសារថាជាតិអកលយើងញ៉ាំច្រើនអត់ល្អសម្រាប់សុខភាពទេណាអញ្ចឹងហើយញ៉ាំតែពេលមានកម្មវិធីឬក៏ជួបជុំអីផ្សេងៗជាដើមអញ្ចឹងទៅអត់ញ៉ាំជារៀងរាល់ថ្ងៃទេយើងញ៉ាំស្រាឬក៏ជាតិអកលច្រើនគឺអត់ល្អសម្រាប់សុខភាពពេលវាធ្វើឲ្យយើងឆាប់ចាស់ហើយឆាប់ឈឺបងប្អូនអញ្ចឹងហើយយើងញ៉ាំត្រូវមានកម្រិតនិងពេលវេលាស្រួលបួលបានអត់អីអានេះដាក់ម្ដងស្រវឹងដល់ជាតិណាទៅធំខ្លាំងធំមែនបាននេះនេះមិនឆ្ងាញ់នេះឈឺទៅនេះទូចណានេះយ៉ាងទី
អានឹងឆ្ងាញ់ហ្នឹងយកហ្នឹងបងអានឹងញ៉ាំម្ដងហ្នឹងហើយចេញពីផ្សាររួចរាល់ហើយអស់ហ្នឹងក៏នឹងខ្ញុំមកញ៉ាំអីដោយសារថ្ងៃត្រង់រៀងជ្រិលជ្រែកដែរហើយបងប្អូនអើយម៉ោង 2:10 កន្លះហើយអញ្ចឹងហើយញ៉ាំអីបញ្ញិចបញ្ញាផ្សោតហូតទេហើយអាងត្រឡប់ទៅផ្ទះវិញមានកិច្ចការងារត្រូវធ្វើបន្តអញ្ចឹងណាអូយអូយអីនឹងកូនម្ដាយម៉ាក់ស៊ីមកគូគេវិញអូយចេះណែមៀបសួរកូនកូនកូនកណ្ដាលម៉ាក់មិនចាចង់ឲ្យកាដូអញ្ចឹងទៀតអូយមកព្រានឲ្យចេះមកឲ្យកាដូមកកងដៃអីមើលម៉ាក់មើលមើលអូយពួកម៉ាក់កូនឲ្យម៉ាក់អូអូយហើយអរគុណពួកម៉ាក់អត់គិនអរគុណអរគុណណៃអូយហើយកូនឯងធ្វើម៉េចមួយម៉ាក់កូនឯងបានអីឲ្យម៉ាក់អូយចេះណាស់ហើយធ្វើម៉េចនិយាយម៉េចហ៎គិនអានមានកាដូឲ្យម៉ាក់អត់ទេនិយាយជូនពម៉ាក់ម៉េចអត់ដឹងជុំពោឲ្យមកសុខភាពល្អចាញ់និយាយឯងអឺកូននេះវៃបើនិយាយពីថ្ងៃនេះសប្រាយតាំងពីព្រឹករហូតដល់យប់ចូលគេងតែម្ដងបងប្អូនអើយអត់នឹកស្មានសោះខួបកំណើតឆ្នាំនេះសប្រាយអីសប្រាយយ៉ាងហ្នឹងសប្រាយឡើងចង់កៀងបេះដូងសប្រាយឡើងជូចត់សប្រាយឡើងហូរទឹកភ្នែកសប្រាយឡើងលែងឃ្លានបាយតែម្ដងចត់បាយចត់ទឹកថ្ងៃនេះរំភើបពេកបងប្អូនអើយវត្តមានអ្នកទាំងអស់គ្នាធ្វើឲ្យនាងខ្ញុំរីករាយខ្លាំងមែនទែននៅក្នុងឆ្នាំនេះឥឡូវនេះគឺនាងខ្ញុំចាប់ផ្ដើមធ្វើម្ហូបញ៉ាំល្ងាចហ្នឹងបងប្អូនចាជាដំបូងហ្នឹងគឺចាប់ផ្ដើមកាត់សាឡាត់នេះបងប្អូនអូសំទុះមែនកាត់សាឡាត់ទេបេះសាឡាត់បេះសាឡាត់ដាក់ត្រាំលាងសម្អាតចឹងណាត្រាំវាមិនសន្ទុះទៅហើយក្នុងទឹកនេះនាងខ្ញុំដាក់ទឹកខ្មេះបន្តិចដែរហើយទៅដោះលាងវាស្អាតលាង2ទឹក3ទឹកទៅហើយយើងដាក់វាឲ្យស្រស់ទឹកបន្តិចទៅបន្ទាប់មកទៀតនាងខ្ញុំចាប់ផ្ដើមលាងជីងកាមនេះជីងកាមនាងខ្ញុំត្រាំមិនសន្ទុះដែរបន្ទាប់មកលាងវាឆ្លៀស្អាតបន្តិចទៅចាំយើងយកមកកវីចម្រិតទឹកចេញខ្លះណាបងប្អូនដោយសារសាឡាត់នឹងយើងលាងហើយយើងទុកឲ្យស្រស់ទឹកក៏មិនដូចយើងកវីឲ្យវាស្រស់ទឹកសម្ងួតទឹកអញ្ចេះបន្ថែមទៀតដែរបងប្អូនឃើញអត់នេះទឹកឡើងច្រើនហ្មងណាឥឡូវនឹងខ្ញុំចាប់ផ្ដើមយកសាឡាត់ដែលបានកវីស្ងួតទឹកនឹងហើយយកមករៀបចំដាក់នៅក្នុងចាននេះមួយណាបងប្អូនដើម្បីងាយស្រួលយើងយកទៅញ៉ាំរួចមកនឹងខ្ញុំទៅបើកទូទឹកកកដើម្បីយកសាច់គោដែលបានទិញពីព្រឹកមិញនឹងយកមកហាន់រៀបចំទុកដាក់ឆាថ្ងៃនេះគឺនឹងខ្ញុំធ្វើបាញ់ហ៊យចាឆាសាច់គោខ្ទឹមប្រាំងញ៉ាំណាឆ្ងាញ់ណាស់ហើយខានញ៉ាំយូរដែរបងប្អូនស្វាមីនឹងខ្ញុំជួយចិត្តខ្លាំងមែនទែនមុខម្ហូបមួយនេះហ៎អញ្ចឹងហើយថ្ងៃហ្នឹងក៏គាត់សុំឲ្យធ្វើមុខម្ហូបមួយហ្នឹងឲ្យគាត់ញ៉ាំអញ្ចឹងណាដោយសារម្សិលមិញហ្នឹងគឺធ្វើទឹកត្រីផ្អែមអញ្ចឹងដល់ពេលធ្វើទឹកត្រីផ្អែមវាគាត់ជួលថ្ងៃនេះគឺនឹងខ្ញុំបានទិញសាច់ទិញអីមកក៏មានកម្រោងថាធ្វើសាច់គោឆាខ្ទឹមប្រាំងញ៉ាំជាមួយបាញ់ហ៊យជាដើមអញ្ចឹងទៅឥឡូវចាប់ផ្ដើមហាន់ជាមួយនឹងសាច់គោសាច់គោគេល្អណាស់សាច់នោះនេះគឺឈ្ងុយឆ្ងាញ់ហើយឡើងផុយសម្រាប់សាច់គោឆាបែបនេះគឺនឹងខ្ញុំហាន់ស្ដើងស្ដើងដើម្បីពេលយកទៅឆាទៅបានវាចូលជាតិឆ្ងាញ់បើយើងហាន់ក្រាស់ក្រាស់ពេកវាអាចស្វិតហើយនឹងអត់ឆ្ងាញ់ទេវាខ្សោះចាប់ផ្ដើមមកហាន់ជាមួយនឹងខ្ទឹមប្រាំងវិញម្ដងនិយាយពីខ្ទឹមប្រាំងឲ្យទៅហាន់ម្ដងណាគឺថាទឹកភ្នែកហូរលហេមលហាមកុំថាអ្នកធ្វើម្ហូបស្រួលទេបងប្អូនជួនកាលមុតដៃជួនកាលធំផ្សែងឈ្ងៀមខ្លួនអញ្ចឹងទៅហើយខ្ទឹមប្រាំងអីខ្ទឹមសអីនឹងទៅហាន់គឺថាហូរទឹកភ្នែកលហេមលហាមនឹងឯងសម្រាប់ខ្ទឹមប្រាំងនឹងខ្ញុំអត់ហាន់វាធំធំពេកទេដើម្បីឲ្យឆាទៅវាឆាប់ឆ្អិនល្អបើយើងហាន់ធំពេកវាអត់ងាយឆ្អិនដែររួចមកទៀតគឺនឹងខ្ញុំចាប់ផ្ដើមយកបាញ់ហ៊យនេះបងប្អូនបាញ់ហ៊យនេះគឺបាញ់ហ៊យកញ្ចប់ទេដោយបងប្អូនបានឃើញនឹងខ្ញុំធ្វើបង្ហាញកាលពីលើកមុនអញ្ចឹងនៅនេះអត់មានបាញ់ហ៊យស្រស់ស្រស់ទេនំបញ្ចុកអញ្ចឹងដែរបងប្អូននៅសិតតែគ្រឿងកញ្ចប់អញ្ចឹងទាំងអស់នឹងឯងអញ្ចឹងហើយយើងយកមកត្រាំជាមួយនឹងទឹកក្តៅឬក៏ស្រស់អញ្ចឹងទៅសម្រាប់បាញ់ហ៊យនឹងខ្ញុំអត់ស្រស់ដូចនំបញ្ចុកទេដោយសារថាតសៃបាញ់ហ៊យនឹងគឺវាឆ្អិនស្រាប់ហ៎អញ្ចឹងហើយយើងគ្រាន់តែដាំទឹកក្តៅឲ្យពុះទៅហើយដាក់ស្រស់វាត្រាំឲ្យរីកទៅគឺជាការស្រេចអាចញ៉ាំបានហើយនឹងខ្ញុំធ្វើតែបែបហ្នឹងឲ្យឆ្ងាញ់ណាបង
ងប្អូនហើយវាអត់ផុយដាច់ដាច់ទៀតបើយើងយកស្រស់លើភ្លើងអាចជ្រុលទៅវាផុយដាច់ដាច់អញ្ចឹងណាតែបើយើងស្រស់អញ្ចឹងគឺល្អមែនតើបាញ់ហើយនឹងក្នុងកំឡុងពេលត្រាំបាញ់ហើយឲ្យរីកនឹងនាងខ្ញុំមកឈរមើលទឹកភ្លៀងនិងស្ដាប់សំឡេងដំណក់ទឹកភ្លៀងនេះព្រោះអើយព្រោះបងប្អូនអើយឃើញអញ្ចឹងចឹងអីនឹកខែភ្ជុំនៅស្រុកខ្មែរយើងខ្លាំងមែនតើនៅស្រុកបរាំងពីអាទិត្យនេះភ្លៀងអើយភ្លៀងបងប្អូនអើយភ្លៀងខ្លាំងមែនតើណាឥឡូវនេះបាញ់ហយរបស់នាងខ្ញុំគឺបានឆ្អិនទុនល្មមមកត្រូវចិត្តបងប្អូនមើលតាមសភាពជាក់ស្ដែងណាពេលដែលយើងត្រាំបាញ់ហយនឹងជាមួយទឹកក្តៅប្រសិនបើយើងមើលទៅត្រូវចិត្តជាងហើយយើងស្រង់ចេញមកប៉ុន្តែបាញ់ហយប្រសិនយើងត្រាំឲ្យវារលួយរលះពេកក៏អត់ឆ្ងាញ់ដែរបងប្អូនមើលតាមល្មមគឺយើងអាចស្រង់ដាក់ឲ្យច្រៃញ៉ាំស្រស់ទឹកបានទេបន្ទាប់មកទៀតនាងខ្ញុំយកស្លឹកខ្ទឹមលាយជាមួយប្រេងឆាដើម្បីទុកលាបលើបាញ់ហយកុំឲ្យស្អិតហើយនឹងត្រូវរសជាតិបាញ់ហយនឹងតែម្ដងឲ្យក្លិនឈ្ងុយគឺយកមកដាក់នៅក្នុងមីក្រូអ៊ុំនេះបន្តិចទៅដើម្បីឲ្យវារលាយខ្លាញ់នឹងស្លឹកខ្ទឹមនឹងចូលគ្នាឈ្ងុយរួចហើយយើងចាប់ផ្ដើមរៀបបាញ់ហយដាក់ចានទៅហើយយកស្លឹកខ្ទឹមដែលបានកម្ដៅឲ្យឈ្ងុយមិញហ្នឹងយកមកលាបបែបហ្នឹងណាបងប្អូនម្ដងមួយស្ទប់ម្ដងមួយស្ទប់រហូតទាល់តែអស់សម្រាប់ស្លឹកខ្ទឹមហ្នឹងបើសិនជាបងប្អូនអត់ចូលចិត្តទេមិនបាច់ដាក់ក៏បានដែរប៉ុន្តែសម្រាប់អ្នកខ្ញុំចូលចិត្តហើយដាក់អញ្ចឹងទៅវាឈ្ងុយបងប្អូនញ៉ាំទៅឆ្ងាញ់ណាគ្រឿងផ្សំដែលបានរៀបចំទុកដាក់ហើយអស់នាងខ្ញុំលើកមកដាក់លើតុនេះហ่าបងប្អូនដើម្បីពេលញ៉ាំទៅវាស្រួលហ្នឹងហើយលើកបាញ់ហយសាឡាត់អីអីហ្នឹងចាមកដាក់លើតុបាយនេះឥឡូវនាងខ្ញុំចាប់ផ្ដើមឆាសាច់ចាដាក់ខ្ទះឲ្យក្ដៅដាក់ប្រេងឆាចូលមកល្មមទៅដាក់ខ្ទឹមសម្លេងឲ្យឡើងក្លិនឈ្ងុយឡើងពណ៌បន្តិចចាក់ខ្ទឹមបារាំងចូលឆាត្រឡប់ទៅត្រឡប់មកបន្តិចទួយទៅហើយចាក់សាច់ចូលនាងខ្ញុំអត់ឆាខ្ទឹមបារាំងឲ្យវាទន់ពេកទេហើយក៏អត់ដាក់សាច់មុនដែរគឺដាក់ខ្ទឹមបារាំងហើយដាក់សាច់ចូលទៅហ្មងបងប្អូនហើយដាក់គ្រឿងផ្សំមានដូចជាប្រេងខ្យងទឹកស៊ីអ៊ីវទឹកត្រីអំបិលស្ករបើបងប្អូនចង់ពិសាប៊ីចេងថែមប៊ីចេងទៅហើយនាងខ្ញុំអត់បានរៀបរាប់គ្រឿងផ្សំលម្អិតទេបងប្អូនដោយសារថ្ងៃនេះជាថ្ងៃខួបនឹងខ្ញុំអញ្ចឹងនឹងខ្ញុំគ្រាន់តែបង្ហាញពីសកម្មភាពខ្លះៗតើតើនឹងខ្ញុំធ្វើឲ្យញ៉ាំខ្លះតែសំខាន់ពូបងប្អូនអើយឲ្យតែមិញឆាមហូបមកលបលបអញ្ចឹងដូចឆ្មារហោត្រីអាំងអញ្ចឹងខូចណាហើយក៏កំិចកំហើមឃើញអញ្ចឹងឯងសភាពសភាពអញ្ចឹងឯងប៉ុន្តែខលណាតែខលទៅជាមួយប្រពន្ធឯងពូនឹងជាមួយអ្នកដតីអត់ទេរួចរាល់ហើយនឹងខ្ញុំចាប់ផ្ដើមដាក់ជាមួយនឹងម្រេចដើម្បីឲ្យវាមានក្លិនកាន់តែឈ្ងុយចំពោះឆានេះអត់ត្រូវការប្រើគ្រឿងផ្សំក្រាស់ក្រែលពេកទេបងប្អូនពីព្រោះយើងត្រូវញ៉ាំជាមួយនឹងទឹកត្រីទៀតណាបើដាក់គ្រឿងក្រាស់ពេកវាប្រៃអញ្ចឹងហើយសម្រាប់សាច់យើងដាក់គ្រឿងតាមល្មមលំលំឲ្យវាមានជាតិទៅបានហើយកុំឲ្យវាដុតខ្លាំងពេកនឹងរួចរាល់ហើយបងប្អូនលើកដាក់ទុកហើយញ៉ាំបង្ហាញបងប្អូនតំណងឲ្យបងប្អូនឆាសាច់នេះឡើងឈ្ងុយបាញ់ហយក៏តំណងដែរទោះបីជាបាញ់ហយក៏ចប់ក៏ដោយប៉ុន្តែឆ្ងាញ់ណាបងប្អូនមិនចាញ់បាញ់ហយស្រស់ហ្មងទេអើយភញខ្លួនឯងដែរហងដងភញមិនដែរឃើញប្តីភញខ្លួនឯងភញដែរអានេះគឺឆាប់ពីកំផំទៅចែកមួយមួយអីដាក់តាំងពីថ្ងៃបងបន្តទៅអូឆ្ងាញ់ណាកូនអូយក៏វាចូលចិត្តចេះញ៉ាំឥឡូវធំទៅអូយឆ្ងាញ់ម្ហូបម៉ាក់ដាក់សាឡាត់តិចដាក់សាឡាត់តិចសាឡាត់ដាក់សាឡាត់ហ្នឹងសអត់ទៅសក់ដាក់សាឡាត់ដាក់សាឡាត់វិចសាឡាត់ហ្នឹងអូទៅបេះជីជីស្ពល់ត្រីយកមកញ៉ាំញ៉ាំមើលស្នាដៃពុនម្ហូបប្តីចូលចិត្តថ្ងៃខួបពុនឯងប៉ុន្តែធ្វើម្ហូបប្តីចូលចិត្តញ៉ាំបានអ្នកអរគ្នាមិនដឹងប្តីអត់មកញ៉ាញ់ទឹកត្រីឆ្ងាញ់ទឹកត្រីឆ្ងាញ់សាច់អត់ឆ្ងាញ់ទេយ៉ាងឆ្ងាញ់ទាំងអស់ឆ្ងាញ់ទាំងអស់ឆ្ងាញ់ទាំងអ្នកថតទៀតឆ្ងាញ់ឆ្ងាញ់ខ្ញុំខាងទឹកត្រីទឹកត្រីថោហើយថោហើយអានឹងឆ្ងាញ់ទឹកត្រីហ្នឹងហើយបងតើទឹកត្រីអត់ឆ្ងាញ់ច្រូស្វាមីនឹងខ្ញុំឲ្យតែបានញ៉ាំម្ហូបដែលគាត់ចូលចិត្តហើយធ្វើឲ្យញ៉ាំគឺថាមានក្តីសុខខ្លាំងមែនទែនបងប្អូនអើយនឹងឯក្នុងនាមជាប្រពន្ធអត់មានអីទេក្រៅពីតម្រូវចិត្តគ្រួសារហើយឥឡូវនឹងខ្ញុំចាប់ផ្ដើមញ៉ាំចាគ្រួសារតូចរបស់នឹងខ្ញុំដែលមានភាពរីករាយនៅក្នុងថ្ងៃខួបកំណើតរបស់នឹងខ្ញុំហើយក៏ចាប់ផ្ដើមជុលកៅពីងពើងមួយពូនតិចទៅដើម្បីបង្កើនឲ្យជាតិរសនៅក្នុងរាត្រីនេះណាអាហារកាន់តែឆ្ងាញ់បាទនាងខ្ញុំវិញទៅជម្រាបបងប្អូននៅខាងដើមអញ្ចឹងដល់ពេលរំភើបពេកថ្ងៃនេះ surprise តាំងពីមិត្តភ័ក្ដិបងប្អូនញាតិមិត្តហើយមកដល់កូនពៅស្វាមី surprise ទៀតដល់ពេលអញ្ចឹងមានអារម្មណ៍ថារំភើបខ្លាំងពេកទៅជាលែងឃ្លានអីវិញណាបងប្អូនអើយយ៉ាប់មែនតើហ្មងឥឡូវនេះដាក់មកចិបទៅដើម្បីឲ្យមានរសជាតិក្នុងមាត់បន្តិច
chè na khụp pon cái liêng chan liêng chnang ơi chè na chnang mà đong tê khó chết na chân chè na chè chuối đào tiền đào này làm sao nâng ai mà khơi chè na បន្ទាប់ពីញ៉ាំអាហារជជែកគ្នាលេងដ៏មានភាពរីករាយរីករាល់ហើយឥឡូវដល់ពេលវេលាដែលនាងខ្ញុំត្រូវកាត់នំនិងបួងសួងផ្សងក្នុងចិត្តហើយនេះបងប្អូនគឺជានំដែលនាងខ្ញុំចូលចិត្តញ៉ាំមែនទែនដោយសារវាមានរសជាតិជូអែមជូអែមធ្វើពីផ្លែឈើខ្លះអីខ្លះលាយអញ្ចឹងណាវាអត់ផ្អែមខាសករួចមុននឹងកាត់នំហើយនឹងបួងសួងនឹងគឺថាថតលេងបន្តិចទៅជាអនុស្សាវរីយ៍របស់គ្រួសារនាងខ្ញុំអញ្ចឹងណាបងប្អូនតែងតែធ្វើបែបហ្នឹងជារៀងរាល់ឆ្នាំហើយនឹងខ្ញុំកម្រចេញតាណាណាថ្ងៃខួបកំណើតក្នុងគ្រួសារមានតែខួបពពាឬធ្លាប់ជម្រាបបងប្អូនចឹងថតរុកលេងបន្តិចទៅចាបែបស្វិតស្វិតតាណាបងប្អូនកំលើសជាតិស្គរអ្នកអត់គូអីនឹងកុំថាអីថាវ៉ាន់បន្តមកទៀតចាគឺចាប់ផ្ដើមដល់ពេលវេលាដែលនឹងខ្ញុំផ្លុំនំកាត់នំនិងបួងសួងនៅក្នុងចិត្តឯងការបួងសួងនឹងគឺអត់មានអីធំដុំទេគឺសូមឲ្យឪពុកម្ដាយនឹងខ្ញុំមានសុខភាពល្អដែលជាម្លប់ដល់កូនចៅហើយសូមឲ្យគ្រួសារចាមានសុភមង្គលទាំងអស់គ្នាសុខភាពល្អចឹងទៅប៉ុន្តែចៃដនអីទៀននឹងផ្លុំទៅវាអត់ទៅលុតទេបងប្អូនអើយអញ្ចឹងហើយស្វាមីនឹងខ្ញុំគាត់ទៅយកទឹកដើម្បីចាប់ទៀននឹងឲ្យវារលុតណាអ្នកកាត់នំទៅជាម្ចាស់ខួបមែនអ្នកកាត់ទេប្តីម្ចាស់ខួបអ្នកកាត់ទេកាត់នំហើយភ្លេចទិញសម្រាប់ជោកនំពីក្រមបងប្អូនសម្រាប់ជោកតប៉ែតតប៉ែតហ្នឹងបានវាជោកមកអត់បែកនំភ្លេចទិញទៅអញ្ចឹងហើយស្វាមីនឹងខ្ញុំគាត់យកកបិតជោកអញ្ចឹងសិនទៅអ្នកកាត់នំនេះកាត់ស្អាតណាបងប្អូនអើយឡើងតំណងហ្មងមកថើប្តីបន្តិចទៅពីព្រោះថ្ងៃនេះគឺជាថ្ងៃដែលនឹងខ្ញុំរីករាយសប្បាយចិត្តណាបងប្អូនអើយថ្ងៃនេះសប្បាយឥតឧបមាតែម្ដងដូចបងប្អូនបានឃើញនៅដើមវីដេអូអញ្ចឹងចាគឺមិត្តភ័ក្ដិរបស់នឹងខ្ញុំសប្រាយហើយក៏មានការចូលរួមពីពុកម្ដាយបងប្អូនសាច់ញាតិរបស់នឹងខ្ញុំផងដែរហើយមិនត្រឹមតែប៉ុណ្្នឹងទេគឺថែមទាំងមានអ្នកដែលគាត់គាំទ្រនឹងខ្ញុំដូចជាបងប្អូន fan fan នៅក្នុង Facebook ជាដើមបានជូនពរនឹងខ្ញុំច្រើនខ្លាំងមែនទែននៅក្នុងថ្ងៃនេះអញ្ចឹងហើយនឹងខ្ញុំក៏សូមជូនពរតបទៅកាន់បងប្អូនវិញឲ្យជួបតែភាពរីករាយសុបាយមានសុភមង្គលចាជាពិសេសគឺធ្វើដំណើរទៅណាមកណានឹងជួបតែសុខសวัสดิភាពហើយឲ្យដែលសំខាន់ជាងគេនោះគឺសុខភាពសូមឲ្យសុខភាពល្អបបោរុងរឿងអ្នកគ្នាហើយរោគទទួលទានមានបានផងដែរនេះបងប្អូននៅលើដល់ពេលញ៉ាំនំដ៏ផ្អែមឆ្ងាញ់ហើយនំហ្នឹងគឺនឹងខ្ញុំជួយចិត្តថាដូចជម្រាបបងប្អូនហើយបងប្អូនបានឃើញអញ្ចឹងមិនត្រឹមតែស្អាតទេរសជាតិក៏ឆ្ងាញ់ទៀតតាំងពីនឹងខ្ញុំមកនៅស្រុកប្រាំងនេះគឺនឹងខ្ញុំជួយចិត្តញ៉ាំនំខូបកណាត់មែនតែនបើនៅស្រុកខ្មែរនឹងខ្ញុំអត់ចេះញ៉ាំទេបងប្អូនដោយសារនំនៅស្រុកយើងប៊ឺគឺអត់ដូចនៅណេះណាគេវាយប៊ឺធ្វើនំឥឡូវនឹងខ្ញុំអត់ដឹងទេតែកាលពីនឹងខ្ញុំនៅស្រុកខ្មែរគឺនំអត់សូវឆ្ងាញ់ហ្មងទេប្រហែលជាមានដោយកលែងតែនឹងខ្ញុំអត់ដឹងអញ្ចឹងណាអញ្ចឹងទិញចំនំអត់ឆ្ងាញ់ទៅលោតនឹងម្ល៉េះឲ្យអត់សូវចេះញ៉ាំទេនំខូបកណាត់នៅស្រុកយើងក្រែមច្រើនប៊ឺច្រើនពេកបើនៅនេះវិញគឺអត់ទេនំគេឆ្ងាញ់ឆ្ងាញ់ណាហើយឈ្ងុយឈ្ងុយមែនតែនប៉ុន្តែតាមការជួយចិត្តរបស់យើងដែរពេលដែលនឹងខ្ញុំញ៉ាំថាឆ្ងាញ់អញ្ចឹងបងប្អូនអាចថាអត់ឆ្ងាញ់ដោយសារបងប្អូនអត់ជួយចិត្តណាតែបើនឹងខ្ញុំជួយចិត្តអញ្ចឹងគឺឆ្ងាញ់បន្ទាប់ពីញ៉ាំហើយរីករាល់ហ្នឹងគឺផ្កាដែលស្វាមីនឹងខ្ញុំក៏បានទិញឲ្យនៅក្នុងថ្ងៃខូបហ្នឹងណានឹងខ្ញុំយកមកដាក់ឲ្យវារីកឲ្យបានយូរកុំឲ្យវាឆាប់សពូនងាប់អញ្ចឹងណាហើយក៏ហ្នឹងឯងទៅដោះក្រដាសដោះអីចេញទៅហើយកាត់ស្កុតកាត់អីចេញដាក់ទឹកក្នុងថូនឹងត្រាំហើយក៏យកបូនឹងមកចងនឹងថូនឹងទៅវិញណាជាការច្នៃប្រឌិតរបស់នឹងខ្ញុំអូយរីករាយមែនទែនបងប្អូនអើយនៅថ្ងៃនេះសប្បាយចិត្តណាបើនិយាយពីផ្កាកលាបនេះវិញនឹងខ្ញុំអត់ចង់ឲ្យស្វាមីទិញឲ្យទេប៉ុន្តែឲ្យតែថ្ងៃខូបកណើតឬក៏ថ្ងៃខូបអពីពីអីតែងតែទិញឲ្យរហូតនឹងឯងទិញទៅវាខាតលុយមិនដឹងទិញទៅអីបងប្អូនបើកូនស្រីនឹងខ្ញុំវិញអត់មាត់អត់មាត់ទេអង្គុយញ៉ាំនំមិញហៅមកចិត្តថតទាំងអស់គ្នាក៏អត់ព្រមដែរតាតាមិនចង់ឲ្យថតហើយគឺហៅមកកុំមិនណែតោះតែថាចង់ឲ្យថតបានសុខចិត្តឥឡូវនេះញ៉ាំអីហើយផ្លាស់សម្លៀកបំពាក់រួចរាល់បងប្អូនហើយនឹងខ្ញុំមកក្នុងកន្ទប់ surprise ហ្មងអានេះគឺជាកាដូដែលគាត់ធ្វើដោយផ្ទាល់ដៃខ្លួនឯងចេញពីក្តីស្រឡាញ់ចេញពីបេះដូងរបស់គាត់ណារៀនផងខំធ្វើឲ្យម្ដាយផងអត់មានពេលតែនៅខំឆ្លៀតធ្វើឲ្យទឹកចិត្តនៃក្តីស្រឡាញ់របស់កូនចំពោះម្ដាយនឹងខ្ញុំអពេករំភើបពេកញ៉ាំញ៉ែមផងឡើងស្រក់ទឹកភ្នែកអោបគ្នាជាមួយកូនបងប្អូនអើយអត់នឹកស្មានថាថ្ងៃនេះគឺថា surprise តាំងពីព្រឹករហូតដល់យប់គេងដូចជម្រាបបងប្អូនអញ្ចឹង
cái đồ này cứ vì mình miền ấy thông đông mê bàn tay vì chỉ cái đây sẽ lành môi đây mình ai cắt lại bàn rồi liên ạ tình này xâm rạp nên khi nhóm nơi khăn ông rượt trái này chân năm này cứ vì khăn khá mạnh tên trong buộc khu cùng nào đồng miền này bỏ nên khi nhóm mắt rồi chân năm có sở bài đi khi nhóm bóng bóng bàn tay còn là chân năm này cứ khó bị chân năm môn khăn tích cứ sở bài khăn á. Happy birthday to my beautiful mom. Thank you for everything. I hope you'll get a better life and always keep a healthy body. You deserve the whole world and I never want to lose you. I love you. Happy birthday. Your angel. Oh, con con. Thank you so much. An hai sợt tức phânê, con an ơi sợt đập phong, an khuôn anh tiết. Sợt tức phânê bóng bộ nơi rùm phơ bệnh. Ní cư chìa cái đây sọc đỏ thông thay mùi nè khăn ông cửa xa rồi bỏ nên khi nhóm á. Sẵn cơm tha bóng bộ nâng chô chất hai vì tổ ní cô miên tập bần ăn đai nè khăn ông thằng anh đi xâm rạp bà hành bóng bộ ná. Ô con chân bóng bộ chăm chụm nên khiêm nào cà cà rào ý châm riêp lý á.